3 OK ថ្ងៃនេះយើងកែលំហាត់លេខ7បន្តទៀតនៅក្នុងមេរៀននេះនិយាយពីអីសមាធិមួយដែលនៅក្នុងសូសុងទឹកសមាធិក្នុងសូសុងទឹកគឺសំដៅលើសមាធិមួយដែលរលាយក្នុងទឹកអញ្ចឹងនៅក្នុងលំហាត់នេះលំហាត់លេខ7គេយកសូសុងអីបាទកាល់ស្យូមក្លក្លរួមានកំហាប់ទេ មាន កំហាប់នេះ0.2 m ហើយនឹងមានសូសុង500 m អញ្ចឹងគេយកទៅលាយជាមួយនឹងសរសងមួយឈ្មោះថាប្រាក់នីត្រាមានអីគេទៀត មានកំហាប់ មានកំហាប់ជាម៉ូលហើយនឹងមានប៉ុន្តែពេលដែលប្រតិកម្មចប់គឺទទួលបានទិន្នផលដែលជារដមានប្រមាណភាគរយ10%សំណួរដែលគេចោទសួរយើងថាម៉េចតើប្រតិកម្មនេះប្រព្រឹត្តទៅទាំងស្រុងដែរឬទេហើយគេឲ្យយើងរកកំហាប់ដែលនៅសល់ឥឡូវយើងកំពុងនិយាយសំណួរខយើងនិយាយសំណួរខសិនគេថាប្រព្រឹត្តទៅទាំងស្រុងមានន័យថាម៉េច បាទមានន័យថាអង្គធាតុលបាយនៃសសុំទាំងពីរនេះចូលរួមអស់ដូចគ្នាគេក៏អស់យើងក៏អស់អស់ទាំងអស់គ្នាគេហៅថាទាំងស្រុងប៉ុន្តែដើម្បីរកវាថាប្រព្រឹត្តទៅទាំងស្រុងតើតែយើងរកអីគេទី1 OK ទី1គឺទៅរកមកមកតាមទាំងពីរឲ្យឃើញមុនសិនអញ្ចឹងហ៎បាទតែលំហាត់យើងនេះយើងត្រូវការទៅសេសម័យកាលអត់បាទចាំបាច់ទៅទៅសេមែនទេ OK សម័យកាលយើង7បូក7បានអី បាទ7បូក7បាន7ពីរប្រភេទ7មួយរលាយ7មួយទៀតគឺអត់រលាយទេប៉ុន្តែយើងមើលយើងដាក់សំណួរនេះយើងដាក់ថាម៉េចទៅកបាទបាទយើងសួរតាមគេវិញសិនក៏បានដែរដើម្បីយើងបកស្រាយក្រោយចាយើងបដិសេធទៅឆ្លើយស្តបវាវិញណាបាទតើប្រតិកម្មនេះប្រព្រឹត្តទៅទាំងស្រុងដែលឬទេតោះណាបាទឥឡូវយើងសរសេរមកមកសម័យកាលសម័យកាលយើងសរសេរបានវិញដែរកាល់ស្យូមក្លរួវាគឺជាអង្គធាតុរឹងនោះទៅអង្គធាតុរឹងគឺជាអង្គធាតុសូលសំបូកអីគេប្រាក់នីត្រាតសូលសំដូចគ្នាបានអីគេ ចឹងមានន័យថាប្រាក់វានឹងទៅយកអីគេប្រាក់នឹងទៅយកក្លកាល់ស្យូមនឹងទៅយកតាអញ្ចឹងយើងសរសេរបានមក CA វងកញ្ចក់ N13 បាត់2ហើយ AQ បូកនឹងអី AgCl សមាធិនេះគឺមិនរអង្គធាតុរឹងសរសេរឲ្យគឺទៅធ្វើម៉េចអញ្ចឹងនីត្រាតនេះ2តែនីត្រាតនេះមានតែមួយដងទេដាក់លេខនេះ2អញ្ចឹង Ag ឡើងបាទសំណួរបន្ទាប់គឺយើងទៅរកអីគេបាទគឺទៅរកម៉ូលជាទាំងពីរនេះអញ្ចឹងគាត់ដាក់ថារកម៉ូលអីរកម៉ូលដើមរបស់កាល់ស្យូមក្លក្លរូអញ្ចឹងត្រូវយក Cm គុណនឹងអី Cm គុណនឹង Vs Cm យើងមាននៅ មានហើយ មានហើយអញ្ចឹង0.2យកមកគុណនឹង Vs យើងមិនបែកខ្នាតអត់អញ្ចឹង500 ml យើងមិនបែកទៅបាន0.5លីត្រគុណចូលគ្នាស្មើនឹង 0.10ឬក៏0.1បាទអញ្ចឹង0.1ម៉ូលតោះណាអាទី2គឺកូនតរ៉ូម៉ូលរបស់អីគេទៀត ប្រាក់នេះ បាទរ៉ូម៉ូលរបស់ប្រាក់នេះប្រាក់យើងស្គាល់កំណាត់នឹងមៀតដូចគ្នាអញ្ចឹងយើងសេបានថា CM គុណឲ្យ V អា0.2គុណនឹង VS របស់យើង0.5ស្មើនឹង0.1ម៉ូលតោះនេះឥឡូវយើងសួរថាអស់ទេអស់ទេយើងមើលអញ្ចឹងយើងពិបាកមើលមែនទេប៉ុន្តែយើងទៅរកម៉ូលវាចូលរួមទាំងពីរឲ្យឃើញសិនណាដើម្បីយើងយកមកជជែកជាមួយគ្នាទី1ទៅរកម៉ូលចូលរួមមកអីកាល់ស្យូមក្លក្លរួមអញ្ចឹងគាត់នឹងដាក់ទៅចូលរួមទី2គាត់នឹងទៅរកម៉ូលចូលរួមអីគេមួយទៀតប្រាក់នីត្រាតចូលចូលរួមដើម្បីបានម៉ូលចូលរួមយើងទៅទឹមតាមអីគេ OK ទៅតាមសម័យកាលមុននឹងយើងទឹមសម័យកាលយើងមើលនៃគុណម៉ូលរបស់វាសិនមិនអញ្ចឹងហ៎អានេះប៉ុន្មាន2ចឹងនេះ 1 ចឹងបើយើងចង់បានម៉ូលអានេះចូលរួម CaCl2 ចូលរួមតើកូនจะទាញយ៉ាងម៉េចមានមេគុណរបស់វាទេកន្លែងនេះមួយរុញឡើងលើលេខប៉ុន្មាននេះ2ចឹងកូនឯងបាន1ចែកនឹង2គុណនឹងម៉ូលរបស់អីប្រាក់នេះប្រាក់ប៉ុន្តែប្រាក់នេះប្រាក់កន្លែងនេះគឺសំដៅលើអីគឺម៉ូលដើមអញ្ចឹង1នៅលើ2គុណនឹងប៉ុន្មាន0.1ចែកលេខមកបាន0.05ម៉ូលនេះគឺជាម៉ូលអីគេម៉ូលរបស់កាល់ស្យូមក្លរូចូលរួមតែបើខ្ញុំចង់បានម៉ូលរបស់អីគេវិញប្រាក់នីត្រាតចូលរួមវិញទៅធ្វើម៉េចប្រាក់នីត្រាតចូលរួមទៅស្មើអីបាទទៅស្មើនឹងរុញលេខប៉ុន្មានឡើងលើវិញបាទអញ្ចឹង2ដងនៃម៉ូលរបស់បាទ CaCl2 ដើមអញ្ចឹងយើងមានម៉ូលនៅដើមនេះអញ្ចឹងយើងយក2គុណនឹងតម្លៃ0.1អញ្ចឹងស្មើនឹង0.2អញ្ចឹងយើងបានម៉ូលដើមយើងបានម៉ូលចូលរួមយើងអាចផ្ទឹមគ្នាបានទេឥឡូវបើយើងយកអានេះមកផ្ទឹមជាមួយអាដើមរបស់វាពីណាធំជាងអាដើមធំជាងអញ្ចឹងបើយើងយកអាចូលរួមនេះមកផ្ទឹមជាមួយអាដើមរបស់វានេះ OK អញ្ចឹងយើងចាប់ដើមនិយាយបានហើយដោយគេគាត់ដោយមកដើមរបស់កាល់ស្យូមក្លរូយើងផ្ទឹមមកចូលរួមមកវាពីណាធំជាងដើមនេះធំជាងកាល់ស្យូមក្លរូចូលរួមអញ្ចឹងគាត់នេះឆ្លើយភ្លាមបាទនេះឆ្លើយថាម៉េចអានេះសល់ទេបាទអញ្ចឹងកាល់ស្យូមក្លរូសល់អញ្ចឹងបើសល់ពីណាអ្នកអស់បាទ no បាទ no AgNO3 មិនដែរចូលរួមចូលរួមប្រតិកម្មអស់បាទអញ្ចឹងបើសិនជាគាត់ឯងបច្ចេកគ្នាកន្លែងនេះហើយយើងឆ្លើយមកវិញថាមិនដែរដូចនេះគេដូចនេះប្រតិកម្មនេះប្រព្រឹត្តទៅទាំងស្រុងអត់បើវាមាននៅសល់អញ្ចឹងដូចនេះប្រតិកម្មមិនប្រព្រឹត្តទៅទាំងស្រុងទេកម្មនេះមិនប្រព្រឹត្តទៅទាំងស្រុងទេតោះនេះអង្គនេះឥឡូវនេះយើងឆ្លើយបានហើយពេលណាដែលវាប្រព្រឹត្តទៅទាំងស្រុងវិញពេលដែលវាចូលរួមអស់ទាំងអស់នេះ OK អញ្ចឹងយើងឆ្លើយសំណួរមួយទៀតសំណួរគេរកកំហាប់អីរកកំហាប់សល់ឥឡូវក្នុងចំណោមពីរនេះពីណានៅសល់ CaCl2 បាទ CaCl2 គឺជាអ្នកនៅសល់អញ្ចឹងគេថាយើងរកកំហាប់ CaCl2 សល់តោះណាអញ្ចឹងដើម្បីរកកំហាប់សល់យើងប្រើតាមរូបមន្តមិន OK តាមរូបមន្តយើងសរសេរបានកំហាប់ CaCl2 ស្មើនឹងអីបាទស្មើនឹងម៉ូល CaCl2 សល់ចែកនឹង V V អីបាទ V កន្លែងនេះលោកគ្រូសូមបញ្ជាក់ម្ដងទៀតមិនមែនជា VS ទេដោយសារអីសូសុងនេះបានលាយចូលគ្នានៅបើលាយមានបើវាកើនឡើងអត់កើនមានវា500មានអានេះ500វាឡើងដល់ប៉ុន្មាន1000អញ្ចឹងវាថាម៉េចប៉ុន្តែអ្វីដែលយើងត្រូវដឹងទៀតយើងត្រូវដឹងថាតើម៉ូល CaCl2 នេះសល់យើងមានស្គាល់អត់អត់ទេណាមិនចឹងហ៎ប៉ុន្តែ VS V ល្បាយយើងអាចរកឃើញហ៎ V ល្បាយកាត់ឡើងពី V ដែលមាន500 ml បូកជាមួយនឹង500 ml អញ្ចឹងវាស្មើនឹង1000ប៉ុន្តែយើង convert វាមកលីត្រទៅហើយបានទេ បាន បាទឥឡូវ VS ស្មើនឹង1 1លីត្រ អញ្ចឹងយើងទៅរកគេតទៀតរកម៉ូល CaCl2 សល់អញ្ចឹងដើម្បីរកម៉ូល CaCl2 សល់ទៅយកម៉ូលដើម CaCl2 ដល់ឲ្យគេម៉ូល CaCl2 ចូលចូលរួមឃើញលំហាត់នេះទេយើងរកឃើញរួចអស់ហើយ អស់ហើយ ដើមក៏យើងមានហើយចូលរួមមកយើងដែលយើងរកឃើញក៏មានដែរអញ្ចឹងយើងក៏តែយើងយកមកដកគ្នាមកយក0.1មកដកប៉ុន្មានចោលដក0.05ម៉ូលអញ្ចឹងវានៅសល់តម្លៃប្រមាណ0.05ម៉ូលនេះគឺជាចំនួនម៉ូលដែលការសូមផ្លោរួចចូលរួមអស់បាទណាហើយបន្តមកទៀតគឺយើងនឹងទទួលបានកំហាប់ដែលយើងចង់រកអញ្ចឹង CaCl2 សល់ស្មើនឹងអីស្មើនឹងតម្លៃកំហាប់0.05ម៉ូលចែកនឹងប៉ុន្មានចែកនឹង1អញ្ចឹងយើងបានចំនួន0.05 35 m បាទណានេះគឺជាកំហាប់ដែលវានៅសល់អញ្ចឹងយើងបានចាប់សំណួរកហើយអញ្ចឹងដើម្បីរកប្រភេទសំណួរនេះនិងសំណួរនេះអ្វីដែលយើងត្រូវមើលគឺលំហាត់ហ្នឹងវាចូលលំនាំបែបហ្នឹង OK អញ្ចឹងយើងមើលសំណួរខមួយទៀតគេថាម៉េចដែរ អ្នកមកកក បាទអញ្ចឹងគណនាម៉ាស់កកលំហាត់នេះវាចម្លែកត្រង់ថាយើងអត់ដូចលើកមុនមូលហេតុអីថាយើងអត់ដូចលើកមុនដោយសារលំហាត់នេះគេបានប្រាប់អីគេផលកាលពីមុនយើងអត់មានទិន្នផលយើងអត់ខ្វល់ទេយើងគ្រាន់តែយកម៉ូលណាដែលអស់រកម៉ូលដែលកើតយើងទុននឹងម៉ាស់ម៉ូលដែលកើតហ្នឹងទៅយើងបានម៉ាស់ហើយក៏ប៉ុន្តែលំហាត់នេះគេបានប្រាប់អីគេបាទទិន្នផលអញ្ចឹងមានថាគណនាម៉ាស់កកហ្នឹងគឺត្រូវពឹងទៅលើម៉ូលដែលអស់បាទណាអញ្ចឹងគណនាម៉ាស់ទទួលបានរបស់កកគណនាទទួលគណនាម៉ាស់ទទួលបានណាបានបើអីគេកកបើអី A G C L អញ្ចឹងយើងគណនាតាមធម្មតាបានអត់អត់ទេយើងត្រូវប្រើរូបមន្តអីគេទិន្នផលអញ្ចឹងរូបមន្តទិន្នផល A D ស្មើនឹងអីបាទស្មើនឹងម៉ាស់ម៉ាស់ប្រាក់ទទួលបានគុណនឹងអីបាទគុណនឹង100%ចែកនឹងអីបាទចែកនឹងម៉ាស់ទ្រឹស្ដីរបស់ AG បាទចែកនឹងម៉ាស់ទ្រឹស្ដីរបស់ AGCL អញ្ចឹងអ្វីដែលយើងចង់បាននៅក្នុងអញ្ញត្តិទាំងពីរនេះគឺយើងចង់បានម៉ាស់ AGCL ទទួលទទួលបានអញ្ចឹងដើម្បីបានម៉ាស់ AGCL ទទួលបានត្រូវយកអីគេត្រូវយក AD គុណនឹងម៉ាស់ទ្រឹស្ដីរបស់អីគេគុណ AGCL ហើយបានគាត់ចែកនឹងអីគេវិញចែកនឹង100%អញ្ចឹងនៅក្នុងចំណោមអញ្ញត្តិពីរនេះយើងស្គាល់អីគេមួយហើយបាទអញ្ចឹងអ្វីដែលគេឲ្យក្នុងលំហាត់គឺ ERA មានតម្លៃស្មើនឹងប្រមាណ10%អញ្ចឹងយើងទទួលបាន10%នេះហើយណាប៉ុន្តែអ្វីដែលយើងអត់ទាន់ស្គាល់គឺម៉ាស់ទ្រឹស្ដីតើម៉ាស់ទ្រឹស្ដីរបស់ AGCL នេះយើងរកតាមណាអញ្ចឹងហ៎អញ្ចឹងដើម្បីរកម៉ាស់ទ្រឹស្ដីរបស់ AGCL កូនត្រូវយកអីគេចំនួនម៉ូល AGCL គុណនឹងអីគុណនឹង M ធំរបស់ AGCL ប៉ុន្តែយើងអាចប្រាប់គេបានទេម៉ូល AGCL នៅក្នុងលំហាត់ប្រធានយើងនេះមានទេអត់ទាន់មានទេប៉ុន្តែម៉ាស់ម៉ូលយើងចេះបូកដោយសារ AG 100ម៉ាន3ម៉ូល35.5បាន143.5ក្រាមក្នុងមួយអញ្ចឹងយើងទៅរកអីគេរកម៉ូល AG ប៉ុន្តែយើងបានជជែកគ្នាហើយថាម៉ូលរបស់អីគេអ្នកសល់ក្នុងចំណោមពីរនេះអ្នកដែលសល់គឺ CaCl 2អ្នកដែលអស់គឺ AG ហ្នឹងអ្នកដែលអស់នឹងហើយគឺអ្នកដែលមានសិទ្ធិកំណត់ម៉ូលកើតអញ្ចឹងយើងទាញតាមអីតាមសម័យកាលអញ្ចឹងតាមសម័យកាលគាត់ឲ្យសេបានមិនម៉ូល AgCl កើតនេះវាស្មើនឹងអីមាននេះគុណណាដូចគ្នាហ៎អញ្ចឹងមានន័យថាវាស្មើនឹងម៉ូល Ag ម៉ូល Ag NO3 បញ្ជាក់គេកន្លែងនេះបន្តិចមានន័យថាវាមិនអស់អញ្ចឹងអស់នៅក្នុងតម្លៃប្រមាណពីនេះ0.1អញ្ចឹងយើងដាក់កន្លែងនេះ0.1ម៉ូលអញ្ចឹងវាអស់ក្នុងតម្លៃ0.1ម៉ូលតែយើងអាចរកម៉ាស់វាឃើញណាអញ្ចឹងម៉ាស់ AgCl ស្មើអីគេ0.1ម៉ូលគុណនឹងប៉ុន្មាន143បៀ5ក្រាមក្នុង1ម៉ូលអញ្ចឹងវាស្មើនឹងកាត់ពីមួយចោលវិញ14បៀ35ណាស់គឺជាអី5នេះគឺជាម៉ាស់អីគេម៉ាស់ទ្រឹស្ដីអ្វីដែលយើងចង់បានចង់បានម៉ាស់អីម៉ាស់ទទួលបានអញ្ចឹងលោកគ្រូសុំកន្លែងនេះបន្តិចអញ្ចឹងម៉ាស់ទទួលបានរបស់វាយើងអាចសេបានថាម៉េចបាទអញ្ចឹងយើងអាចសរសេរស្មើនឹងទិន្នផល10គុណនឹងប៉ុន្មាន14បៀ35ហើយគុណនឹងចែកនឹងប៉ុន្មានវិញចែកនឹង100អញ្ចឹងយើងស្រួលចែកទេលេខនេះហ៎អញ្ចឹងសម្រួលសូន្យនេះមួយចោលអស់ឡើងទៅលើមួយទៀតបានមិន1បៀ43 5 5នេះគឺជាម៉ាស់អីគេបាទនេះគឺជាម៉ាស់ AgCl ដែលទទួលបាននៅក្នុងទិន្នផលមានប៉ុន្មានក្រាមអត់សម្រាប់ក្នុងទិន្នផលមានតម្លៃ10ភាគមិនដែរ